លោកគណៈព្រះសាវណ្ណព្រះលិខិតប្រកាសអាសនៈមកស្ការចំណាយលោកប្រធានរដ្ឋដែលជារតនៈដល់ដំដំសាគុពុះលើលើនេះនឹងសូមនមស្ការបាយវិគុមកណ្ដាគុណចាស់ណាគ្រប់ព្រះអង្គតាមដែលនិមន្តគង់នៅនេះគេឋានបន់នៅក្បែរវត្តបទុមគង្គាណានៅតាមខាងស្ពានណាម្នាក់អឺណាមកពីផ្លូវជាតិលេខ1មក12គីឡូចឹងដល់សាលាស្រុកលើកដែកហើយមានផ្សារត្រេកដាច់ណាវត្តបទុមគង្គាណាផ្លូវណាកៅស៊ូផ្លូវជាតិលេខ14ចឹងណាបែកពីផ្លូវលេខ1មកដោយដែលជ្រះថ្លាក្នុងពុទ្ធសាសនាចឹងចាស់បនបានប្រពៃពិធីបនចម្រើនបច្ចុប្បន្នបច្ច័យ4ហើយនឹងតេខិណានុពទានជូនលោកឪពុកតិនហួនដែលមានបច្ចុប្បន្ន85ឆ្នាំឈានចូល86អ្នកម្ដាយស៊ូសុកដែលមានបច្ចុប្បន្ន78ឆ្នាំឈានចូល79ឆ្នាំនឹងដើម្បីឧទ្ទិសបុណ្យកុសលជូនដល់ជីដូនជីតាព្រមទាំងញាតិកាទាំងគ្រប់សន្តានញាតិបានចែកឋានក្នុងជាតិនេះក្តីក្នុងជាតិមុនក្តីនៅក្នុងតេខិណានុពទានហ្នឹងគឺយើងអាចឧទ្ទិសដល់ញាតិក្នុងសង្សារវដ្ឋមិនចំពោះតែញាតិនៅក្នុងជាតិនឹងទេប៉ុណ្ណាញាតិ7សន្តានក្នុងជាតិនឹងគឺសម្រាប់ប្រើប្រាស់ក្នុងព្រះវិន័យបព្វជិតសុំអីឲ្យអីដល់ញាតិនឹងតែដល់តែញាតិនៅក្នុងយើងតេខិណានុពទាននឹងធ្លាប់ជាញាតិដោយញាតិប្របាទពេញពិសាអីចឹងតាំងតែពី92ផែនដីមុននោះប៉ុណ្ណាហ្នឹងហើយអញ្ចឹងគឺយើងឧទ្ទិសនៅតេខិណាទេហ្នឹងឧទ្ទិសតេខិណាទេហ្នឹងហៅថាតេខិណានុពទានដល់ញាតិក្នុងសង្សារវដ្ឋប៉ុណ្ណាមានញាតិក្នុងជាតិហ្នឹងជាដើមហ្នឹងចឹងព្រះណាតែយើងមិនចំពោះតែញាតិក្នុងជាតិនឹងទេព្រះណាហ្នឹងឯងព្រោះតែយើងថាញាតិ7សន្តានអាហ្នឹងវានៅក្នុងទំហំតូចបានតែញាតិក្នុងជាតិនឹងហ្នឹងឯងប៉ុន្តែមេត្តាបិតាបងប្អូនកូនចៅយើងពីជាតិមុននឹងដែលមានឧបការៈគុណចាំបីបាច់មើលថែសັບគ្រប់ទាំងអស់ហ្នឹងក៏យើងឧទ្ទិសជូនទៅដែរអញ្ចឹងគឺ
ជាញាតិធัวទាំងធัวដែលប្រព្រឹត្តទៅចំពោះញាតិក្នុងតេខិណានុបទានហ្នឹងគឺញាតិក្នុងសង្សារវត្តរបស់យើងមកដែលយើងលំបាករួអ្នកណាដែលមិនធ្លាប់ជាមេដាបិតាមិនធ្លាប់ជាបងប្អូនប្រុសស្រីឬក៏ជាកូនជាចៅអីហ្នឹងមិនងាយរួអ្នកណាដែលមិនធ្លាប់ជាញាតិរបស់យើងក្នុងសង្សារវត្តនឹងតែយើងនៅជួបជុំគ្នាហ្នឹងប៉ុណ្ណានឹងពុទ្ធិកាទាំងព្រះអង្គសម្ដែងជាញាតិហ្នឹងហើយនៅក្នុងមេត្តាព្រហ្មវិហារធัวនិទេសណាព្រះពុទ្ធឃោសាចារ្យក៏សម្ដែងពីបទពិចារណាដើម្បីហាមឃាត់សេចក្តីក្រោធហើយអប់រំចម្រើនមេត្តាចិត្តណាត្រូវហាមឃាត់សេចក្តីក្រោធនឹងបានចម្រើនមេត្តាចិត្តនឹងទៅបានហើយដើម្បីហាមឃាត់សេចក្តីក្រោធនឹងមានបទពិចារណាច្រើនណាស់នឹងឯងដើម្បីហាមឃាត់ចក្តីក្រោតនឹងហើយក្នុងនឹងមានការពិចារណាដែលយើងធ្លាប់ជាញាតិនឹងគ្នាក្នុងសង្សារវត្តមកនឹងធ្លាប់ជាបងប្អូនធ្លាប់ជាកូនធ្លាប់ជាមាតាបិតានឹងនឹងឯងហើយដើម្បីហាមឃាត់នៅចក្តីក្រោតនឹងមានបទពិចារណាច្រើនទៀតព្រោះណាក្រានតែថាឲ្យពុទ្ធបរិស័ទបងប្អូនយើងបានជ្រាបថាគ្រប់គ្នាសិតតែជាអ្នករួមគ្រោះនៅក្នុងវដ្តសង្សារព្រោះណាអត់មានអ្នកណាបង្កើតលោភៈទោសៈមោហៈឲ្យខ្លួនឯងទេណាគេលេះគ្រឿងសៅមងគ្រប់អង្គគ្រប់គ្នាក្នុងសង្សារវត្តមកនឹងគឺអត់មានអ្នកណាបង្កើតឲ្យខ្លួនឯងទេអត់មានអ្នកណាសាងឲ្យខ្លួនឯងទេហៅថាជាទោសនៃវត្តដាក់វត្តដាក់ហ្នឹងគឺរៀងរៀងព្រះអង្គរៀងរៀងខ្លួនហ្នឹងអញ្ចឹងណាវត្តដាក់ហ្នឹងគឺតំណនៃសង្ខារធัวហ្នឹងដែលមិនដឹងពីបំផុតខាងដើមពីត្រឹមណាមកទេគេលេះនាំឲ្យធ្វើកម្មកម្មនាំឲ្យមានវិបាកបដិសន្ធិតគេថាស្លាប់ហើយបដិសន្ធិកើតតមកហ្នឹងយើងមើលកើតមកវាមានលោភៈតាំងពីតូចហ្នឹងមកអត់មានមេត្តាបិតាអ្នកធ្វើឲ្យទេចេះខឹងចេះយំអីហ្នឹងគឺខ្លួនឯងក៏មិនបានចេះធ្វើអីឲ្យខ្លួនឯងដែរវាជាប់ក្នុងសន្តាននៃចិត្តពីជាតិមុនហ្នឹងមកព្រោះមិនទាន់បានលះដោយអរិយមគ្គហ្នឹងអញ្ចឹងចេះកំណាញ់ចេះច្នៃអីតាំងពីតូចមកហ្នឹងអត់មានមេត្តាបិតាអ្នកធ្វើឲ្យទេខ្លួនឯងក៏មិនបានធ្វើឲ្យខ្លួនឯងដែរអានឹងហៅថាទោសរបស់វត្តដាក់ហ្នឹងដែលមានមកអញ្ចឹងអញ្ចឹងវាទៅជាអ្នករួមគ្រោះទាំងអស់គ្នាវាដូចជាអ្នកលិចសំពៅកដាលសមុទ្រអីអញ្ចឹងទៅវាអត់មានអ្នកណាបង្កើតខ្យល់ព្យុះបង្កើតការដែលមានទឹកលិចលួងអីហ្នឹងទេអញ្ចឹងសិតទៅជាអ្នករួមគ្រោះ
យ៉ាងណាគឺសត្វលោកយើងនឹងជាអ្នករងគ្រោះដល់យើងយល់ដឹងអញ្ចឹងទៅយើងមិនចេះតែចាប់កំហុសមិនចេះតែដូចថាយើងខឹងស្អប់ហើយនឹងជាបាតបៀតបៀនអីទៅដល់ណាណាណាទេពីព្រោះជាអ្នករងគ្រោះទាំងអស់គ្នាបើយើងដកលោភៈទោសៈមោហៈចេញពីម្អងម្អងម្នាក់ម្នាក់នឹងទៅទៅជាព្រះអរហន្តណាតែអស់លោភៈទោសៈមោហៈហ្នឹងមាននៅជាបឋមជនអីទៀតទៅជាព្រះអរិយបុគ្គលព្រះអរហន្តទៅហើយព្រោះណាហើយដល់ទៅដាក់លោភៈទោសៈមោហៈមកអាហ្នឹងវាទៅជាបុគ្គលដែលជាបឋមជនអីចឹងទៅចឹងប៉ុន្តែយើងត្រូវយល់ថាលោភៈទោសៈមោហៈគ្រប់គ្នានេះវាអត់មាននរណាធ្វើឲ្យខ្លួនឯងទេអាហ្នឹងដែលពេលព្រះអរហន្តសម្ដែងថាជាទោសរបស់វត្តដាក់ហ្នឹងអាហ្នឹងដើម្បីឲ្យយើងព្រមព្រៀងគ្នាបបួលគ្នាធ្វើបន់រាប់អានពុទ្ធសាសនាសិក្សាត្រួតត្រងពុទ្ធវចនៈទំនុកបំរុងបច្ច័យ4ដល់ព្រះសង្ឃដើម្បីព្រះសង្ឃបានថែរក្សាពុទ្ធសាសនាតទៅនឹងចា